แกรมดอก็ตนงđó mới có mới đang phơi đó có này ăn mò đo có tầm nông đo coi sang xưa sống đáy không phơi lỗ đó không trời mà về nào nè bán này bán xong xe pí trời hay vô ta pí này hay vô thơm hôm này ban này đang vô thơm hôm cái khan hôm vô đây đang theo đây chân vô thơm hôm rồi bờ xóa cát bây giờ xóa là hồ rồi chẳng thời xí hay dân nó prey tía ra khó vào đó khó tập bang đó nè bang dân miên đấy ô tập bang này vào đó nè chỉ tập bang này vào đó bang prey ok chẳng anh tự vô kêu á tự vô kêu má giờ mày vô ấy chán này vô ta mà rách mà rách tấm score bắt bị chén hay năng mới má hay càng cái phong bụi ấy dân sao mà hay miền ấy như thế chăm này đang nghĩ ban hộp đấy hay tận tính mấy phê tao phải nhắm thấy chứ tôi cuốn hết chẳng này đừng buồn lấy như thì vô kêu vô mà hay đi năng cho màu bị tiền bọn người xa là nơi đấy cho là cà phê tôi chạy xe luôn bọn hay sờ la tiền gì đó ad rồi nơi coi tiền trong đại tiếng bọn chỉ vô một thôi hộp nó đang vĩnh tại sao ta về phong sạch nằm mũi về miền thom chết chả nó còn mới tới miền đam chơi miền ấy mới tới sạch bà chấm rip số cái đôi số đây từ căn bọc mèo bọn từng ở khné để tay ta lại thành control được nhóm bạn visa KX ngày nay phòng đây nhóm bạn visa KX một thôi pu hộp cho môi đường puរបស់nhóm ông VKX để tay ta hao tham mấy team sky chả nó bọn hay một hôm mà một ní cứ kho pu bọn cứ nhóm mò tam comment vào bọn nhưng để tay ta comment được nông phê vào nhóm thay ở nhóm kho hộp đòn tới của ta chắc nhanh hay nhóm có cơ thể nhóm thọp ta hộp ngò sáng xưa có đôi chia slot cạ bọn ở đây nhóm mà xả được chiết kho mà đồng bọn tay nhóm thọt video ní cứ làm mọi mua từ bọn để sao ta khai tập liên tới bọn bọn tập liên thọt ở chọc trong ở chọc đám cứ dập vào đòi với mà sau mấy cứ liên khlang mà tiền đồng bọn hay đậpไปnhóm thưa hay nhóm cái show thọt lên tới cái nhóm xua pun thà pu mạch má dương từ ní mình đắng từ téo mình đắng từ thọt ở téo thưa là téo mình đắng là chuyện thưa tới chọc trong ở chọc đám bọn bọn liên mà tón cứ bà phơi tôi chơi rồi tới bọn bọn tập liên phơi tam về sai bọn hay ní cái chia sẻ mà phía bà pu nhóm còn mau chỉ tập bèn làm bây dương vô mà chật cho nên đó bọn dương chật cho nênแบบนี้ដើម្បីយើងខឲ្យបងប្អូនបើសិនជាតពាំងយើងរៀងចាស់បងប្អូនយើងចិត្តឲ្យស្ដាងបងប្អូនដើម្បីវាឆាប់ផុយហើយវាបាត់ជាតិហាងបងប្អូនហើយនេះជាពោះរបស់យើងដែលយើងបានធ្វើហើយយើងត្រៀមទុកហើយបងប្អូនបន្ទាប់មកពូរបស់ខ្ញុំក៏គាត់មករៀបចំកាប់សាច់បងប្អូនហើយខ្ញុំមិនដឹងថាបងប្អូនមានចំណងចំណូលចិត្តដូចខ្ញុំឬក៏មានចិត្តគំនិតគិតដូចខ្ញុំអត់ទេបើសម្រាប់ខ្ញុំជាមួយនឹងពូរបស់ខ្ញុំគឺមានចិត្តគិតដូចគ្នាបងប្អូនគាត់ថាចូលចិត្តកាប់បែបវិញៗបងប្អូនដោយសារតែខហើយនឹងស្ងោស្តៀងគ្នាបងប្អូនគឺយើងចូលចិត្តកាប់វិញដល់ពេលកាលណាដែលយើងរងាស់មកផុយគឺយើងស្រួលហូបបងប្អូនដល់ពេលយើងហូបទៅគឺមានអារម្មណ៍ថាសាច់ពេញមកតែម្ដងបងប្អូនតែបើបងប្អូនខ្លះគាត់ចូលចិត្តកង់ខ្លីៗក៏កាប់ខ្លីៗតែបងប្អូននេះជាចំណងចំណូលចិត្តរបស់មនុស្សម្នាក់អត់មានណាទៅកំណត់ទៅលើអ្នកណាបានទេបងប្អូនគឺយើងធ្វើអ្វីជារបស់យើងចូលចិត្តអីធ្វើនឹងទៅបងប្អូនហើយឥឡូវគឺគ្រឿងនិយាយទៅខគឺស្រួលបងប្អូនគ្រឿងវាតិចតែរសជាតិយើងបានរសជាតិឆ្ងាញ់បងប្អូនហើយយើងមិនបាច់ចាំញ៉ៃរឿងគ្រឿងរោស្លឹកគ្រៃរោស្លឹកក្រូចដូចស្លដូចជាឆាដូចជាស្លក្រាក់បងប្អូនបើសិនជាស្លក្រាក់វិញត្រូវការគ្រឿងច្រើនណាបងប្អូនដល់ពេលអញ្ចឹងទៅរៀងញ៉ៃបន្តិចបើថាខយើងមិនបាច់ចាំញ៉ៃទេហើយឥឡូវពូរបស់ខ្ញុំក៏រៀបចំដាក់គោស្ករបងប្អូនក៏រៀបចំគោស្ករដើម្បីឲ្យក្រហមយើងចាក់សាច់ពោះចូលបងប្អូនហើយសម្រាប់ស្ករយើងកោបងប្អូនបើសម្រាប់ពូខ្ញុំក៏ដាក់ខ្លាញ់តែបើបងប្អូនខ្លះក៏ដាក់ខ្លាញ់បងប្អូនតែយើងមិនដាក់ខ្លាញ់ទេបងប្អូនយើងកោតែស្ករទៅហើយបើសម្រាប់ភ្លើងវិញយើងអាចបខំបានទេបងប្អូនកុំបខំភ្លើងយើងដាក់ភ្លើងតិចៗបងប្អូនដើម្បីកូរវាឡើងក្រហមបងប្អូនទៅជាឈ្ងុយតែបើថាយើងដាក់ភ្លើងខ្លាំងពេកខ្លោចបងប្អូនតែខ្លោចស្ករឡើងទៅជាខ្មៅបងប្អូនវាអត់ឡើងក្រហមទេឡើងទៅជាខ្មៅវាអត់ឈ្ងុយវាទៅជាឈ្ងៀមវិញបងប្អូនហើយតែកាលណាឈ្ងៀមហើយគឺចប់បងប្អូនមិនថាសាច់អីឆ្ងាញ់ប៉ុណ្ណាទេបងប្អូនតែខ្លោចហើយគឺបាត់បង់រសជាតិហើយបងប្អូនឥឡូវយើងកូរឲ្យវារៀងឡើងក្រហមរៀងពណ៌ត្នោតបងប្អូនរៀងពណ៌ត្នោតមកយើងដាក់សាច់ពោះរបស់យើងចូលមកដើម្បីកូរវាសពគ្រឿងបងប្អូនហើយបើថាបងប្អូននេះមិនបាច់កូរក៏បានបងប្អូនដាក់តែចោលចឹងហើយយើងចាក់ទឹកមករងាស់បងប្អូននេះដាក់ខ្ទឹមជាមួយនឹងម្រេចបងប្អូនហើយម្រេចអត់បានបុកបានអីម៉ត់ទេបងប្អូនដោយសារនៅចុកការយើងអត់មានក្បាលមានអីមកញ៉ៃច្រើនទេគឺយើងដំឲ្យដាក់មកហើយឥឡូវចាក់ទឹកបងប្អូនពូក៏ចាក់ទឹកហើយយើងរៀបចំក្របរងាស់ហើយឆ្នាំងបងប្អូនថ្ងៃនេះឆ្នាំងស្ទើអត់ស្ទើសាច់គឺស្ទើឆ្នាំងវិញឆ្នាំងយកមកទូចបងប្អូននេះមិនតន់ដាក់តាពាំងហងលេងពេញឆ្នាំងបាត់ហើយបងប្អូនអើយហើយបើសម្រាប់ការរងាស់បងប្អូនយើងមើលតាមនេះបងប្អូនមើលតាមតាពាំងរបស់យើងថាតាពាំងខ្ចីល្អអត់បើសិនជាខ្ចីល្អយើងដាក់តាពាំងចាំដាក់នៅពេលដែលសាច់ផុយចាំដាក់ក៏បានដែរបងប្អូនហើយបន្ទាប់ពីហ្នឹងយើងអត់មានត្រូវធ្វើអីទៀតទេបងប្អូនយើងចាំឲ្យវាផុយឥឡូវតោះបងប្អូនមកស្ដាប់សលេងបន្តទាំងអស់គ្នា
có đi cái một đò có tận nông đó mới có mới đang phơi đó nữa rôm bài bạc nè đó chia khoe bè đồng bong về tìm sự cá chắc nó mong cô mình thò mặt đá tê của so bên luôn แต่มันអាចប្រាប់នួនអង អីក៏ចេះដែរ ត្រឹម ដល់កនេះស្អិនមកដល់ក៏តំណងដល់កសង្សឿថ្ងៃនេះមកសាក់នេះមុខម្ហូបប្លែកថ្មីសម្រាប់ខ្ញុំបើថាសម្រាប់បងប្អូនអត់ដឹងទេដោយសារតែខមួយមុខនេះខពូសង្សឿនេះជាមួយនឹងតពាំងនេះធ្លាប់តែលឺបងគាត់ខមមិនឲ្យគាត់បានឆាតសួរខ្ញុំទៀតគាត់ថាចេះមកដែរសាក់អត់ដែរសាក់ខឆ្ងាញ់ដោយសារតែខ្ញុំធ្លាប់តែហូបស្ងោរជ្រក់ហើយជាមួយនឹងសិតច្បើងឬក៏ស្ងោរជាមួយនឹងតពាំងតែថ្ងៃនេះមកខជាមួយតពាំងម្ដងតែមួយទៅសាច់នេះអែមមកដល់បងប្អូនហូបទាំងអស់គ្នាថ្លើមនេះថ្លើមសំដៃផលល្អដល់អែមខ្លាំងជាតិមែនអត់ទេឆ្ងាញ់មែនអត់អាចសាក់ខដល់ពេលខមកចាប់ជាតិគ្នាបណ្ដោយសំខាន់រងាស់បានផុយល្អពោះបងប្អូនបើសិនជាយើងស្ងោរមកឬក៏យើងខបើសិនជាអត់ទៅផុយល្អហូបទៅអត់សូវចូលជាតិទេដូចតែជាតិស្ករអំបិលបច្ចេកដែលយើងដាក់ហ្នឹងវានៅតែជាមួយទឹកវាអត់សូវចូលជាតិជាមួយនឹងសាច់បើយើងងាស់វាបានផុយល្អគឺជាតិមកតែបងប្អូនជាមួយតែភាពស្រុកស្រែមកគាត់ថាខ្ញុំឲ្យ10លើ10rồiឆ្ងាញ់មែនជាតិផុយល្អបងប្អូនអើយបើសិនជាបងប្អូនណាដែលមិនដែលសាក់អាចសាក់តាមសាក់មើលបានឆ្ងាញ់មែននិយាយត្រង់អត់មាននិយាយលេងសើចគឺខ្ញុំតាំងពីទៅមកដែរហូបមែនអត់ដែរសាក់ទេឥឡូវសាក់ឲ្យសាក់ខតែមួយឆ្ងាញ់មែនធ្លាប់ស្ងោរជ្រក់ហើយបើថាក្រាក់ធ្លាប់តែក្រាក់សកាចាស់បើនិយាយត្រង់ទៅសង្សឿនេះចង់សាក់ម្ដងដែរខ្ញុំមើលលើក្រោយខ្ញុំអាចនឹងសាក់ក្រាក់សង្សឿម្ដងហើយវាជាតិប៉ុណ្ណាអរគុណបងប្អូន